សួស្តីទាំងអស់គ្នាជួបមួយខ្ញុំចន្ទ្រីហើយថ្ងៃនេះប្លែកទៀតហើយខ្ញុំនឹងមកធ្វើម្ហូបខ្មែរមួយមុខទៀតឥឡូវយើងទៅមើលគ្រឿងទាំងអស់គ្នាអូខេទាំងអស់គ្នាអាចទីបានទេថាថ្ងៃនេះខ្ញុំធ្វើម្ហូបអីអូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងនឹងមកមើលសាច់ចំបងទាំងអស់គ្នាអញ្ចឹងកង្កែបថ្ងៃនេះខ្ញុំនឹងឆាគ្រឿងកង្កែបហើយនេះគឺជាគ្រឿងចំបងរបស់វាហើយបន្តមកទៀតគឺម្រះប្រៅគ្រឿងផ្សំវាណាមានម្រះប្រៅប្រហុកគ្រឿងបុកស្ករសទឹករ៉ូឌីម្ទេសខ្ទឹមសខ្ទឹមក្រហមអំពិលទុំរួមជាមួយនឹងសណ្ដែកដីលីងហើយសម្រាប់ម្ទេសនេះគឺសម្រាប់បន្លែអូខេអញ្ចឹងកុំឲ្យខាត់ពេលវេលាយូរយើងចាប់ផ្ដើមធ្វើទាំងអស់គ្នាហើយខ្ញុំសូមបញ្ជាក់ផងដែរថាសម្រាប់ម្ហូបដែលខ្ញុំធ្វើគឺមិនមែនជាជំនាញមិនមែនជាអីទេណាខ្ញុំមិនមែនជាអ្នកជំនាញទេខ្ញុំគ្រាន់តែធ្វើនៅអ្វីដែលខ្ញុំចេះអូខេតោះយើងចាប់ផ្ដើមទាំងអស់គ្នាអញ្ចឹងដំបូងយើងចាប់ផ្ដើមពីការយើងកាត់សាច់កែបសម្រាប់ឆាគ្រឿងបើសិនជាទាំងអស់គ្នាអត់ចេះញ៉ាំកែបទេទាំងអស់គ្នាអាចដាក់សាច់អីផ្សេងឆាគ្រឿងណាយើងអាចដាក់សាច់ទាសាច់មាន់អីចឹងណាអូខេអញ្ចឹងឥឡូវយើងចាប់ដាំលីគ្រឿងបុកទាំងអស់គ្នាអញ្ចឹងសម្រាប់គ្រឿងយើងដាក់ខ្ទឹមបុកខ្ទឹមយើងមានបុកផងហើយយើងមានបំពងវាផងអញ្ចឹងណាខ្ទឹមបុកហើយយើងដាក់ម្ទេសចូលម្ទេសយើងដាក់តាមចំនួនការគួរណាយើងចង់ញ៉ាំហើយយើងដាក់ហើយទៅសម្រាប់គ្រឿងនេះវិញយើងដាក់បុកចូលទៅជាការស្រេចប៉ុន្តែសម្រាប់ប្រហុកយើងត្រូវច្រាំវាសិនអញ្ចឹងណាអញ្ចឹងសម្រាប់អំពិលនេះយើងត្រូវយកវាទៅត្រាំទឹកយើងយកទៅទឹកអំពិលណាយើងយកវាទៅត្រាំទឹកប្រហែលជាទុក10នាទីទៅសម្រាប់ខ្ទឹមបរហមយើងច្រាំវាមាត់អូខេអញ្ចឹងសម្រាប់កង្កែបគឺសម្រាប់ខ្ញុំឆាកង្កែបរបៀបខ្ញុំឆាគឺខ្ញុំត្រូវបំពងវាឲ្យស្រួយសិនដើម្បីឲ្យញ៉ាំទៅវាស្រួយឆ្ងាញ់អូខេអញ្ចឹងយើងដាក់បំពងកង្កែបyou
ចៀនវាក្រៀមសិនមកចៀនវាក្រៀមហើយយើងលើកវាដាក់ទុកមិនឡាសិនហើយខ្លាញ់នៅស្វាហ្នឹងយើងបំពងស្លឹកម្រះព្រៅធម្មតាម្រះព្រៅគេដាក់ទាំងស្រស់ប៉ុន្តែសម្រាប់ខ្ញុំនឹងធ្វើគឺខ្ញុំបំពងវាឲ្យស្រួយពួកខ្ញុំយកម្រះព្រៅហ្នឹងធ្វើជាបន្លែដែរចឹងឥឡូវយើងចាប់ដាំឆាគ្រឿងយើងដាក់ខ្លាញ់បន្តិចទៅហើយយើងដាក់ខ្ទឹមសអត់ខ្ទឹមក្រហមខ្ទឹមក្រហមខ្ទឹមសដូចគ្នាកោចូលកោយើងដាក់មកល្មមតាមបីយើងញ៉ាំដែរទឹករត់ឌីអូខេចឹងឥឡូវយើងចាប់ក្រោយយើងដាក់កាតចូលកាតដូចយើងបានពងមិញយើងដាក់ស្ដេចដីចូលជាការស្រេចយើងកោវាចឹងមកហើយយើងដួសដាក់ចានទៅជាការស្រេចឆាគ្រឿងកំកែបអញ្ចឹងតកតងនឹងកែបនេះសម្រាប់រសជាតិវាដូចអ្នកទាំងអស់គ្នាក៏អញ្ចឹងសាច់វាគឺស្រួយស្រួយដូចតែយើងបំពងហើយចំណែកឯម្រះព្រៅវិញក្លិនម្រះព្រៅតែម្ដងព្រោះយើងបានបំពងម្រះព្រៅដែរណាហើយសម្រាប់ផ្លែស្រស់នេះវិញម្ទេសធំអីហ្នឹងយើងគ្រាន់តែដាក់វាមកសន្លប់មកសន្លប់យើងញ៉ាំវាលក្ខណៈជ្រុបជ្រុបហ៎អូខេរៀងហើយហើយបន្តិចអរគុណច្រើន